Alibaba Taobao 1688ខុសគ្នារបៀបម៉េចសំណួរហ្នឹងនៅតែមានអ្នក chat មកសួរខ្ញុំនិងមានអ្នក comment សួរខ្ញុំច្រើនមែនតើអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំមកទាំង3ហ្នឹងខុសគ្នារបៀបម៉េចនៅក្នុងវីដេអូតែមួយហ្មងអញ្ចឹងទី1គឺ app Alibaba តើ app Alibaba គឺជា app ប្រភេទម៉េចដែរ app Alibaba ទី1ពាក់ព័ន្ធជាមួយនឹងភាសានៅក្នុង app Alibaba គឺសឹងតែ90%ហើយអ្នកលក់គឺអាចប្រើប្រាស់ភាសាអង់គ្លេសបានអញ្ចឹងងាយស្រួលមែនទែនក្នុងការជជែកចរចាតថ្លៃតាមដានអីវ៉ាន់និងពិភាក្សារឿងចំណុចផ្សេងៗជាមួយនឹងខាងអ្នកលក់ជាភាសាអង់គ្លេសទី2ការ payment payment នៅក្នុង app Alibaba គឺអាច payment តាមរយៈ Visa card បានអញ្ចឹងយើងអាចទូទាត់ direct តាមរយៈកុងធនាគារពីក្នុងប្រទេសកម្ពុជាយើងដោយប្រើ Visa សម្រាប់ app Alibaba គឺជា app បោះដុំដែលគេលក់ចាប់ពី2ពី3ពី5ឡើងទៅហើយនៅពេលដែលយើងទិញគឺយើងត្រូវជជែកចរចាជាមួយនឹងអ្នកលក់បញ្ជាក់តិចអ្នកនរគ្នាអ្នកទាំងអស់គ្នាតែតែឆ្ងល់ថាហេតុអីបានឃើញនៅលើ app Alibaba តម្លៃធូរថោកមែនទែនតែពេលដែលយើងចុចទិញឬក៏យើង chat មួយអ្នកលក់តម្លៃគឺថ្លៃជាងនឹង Yes អ្នកទាំងអស់គ្នានៅក្នុង app Alibaba តម្លៃគឺអត់ពិតប្រាកដទេអញ្ចឹងបើសិនអ្នកនរគ្នាឃើញតម្លៃនៅលើហ្នឹងកុំទាន់អាសប្បាយចិត្តថាមកអ្នកទាំងអស់គ្នាត្រូវតែជជែកចរចាជាមួយអ្នកលក់សិនរួមមានប្រភេទតម្លៃអីវ៉ាន់ចំនួនអីវ៉ាន់ដែលគេ MOQ ដែលគេចាប់ដើមលក់ហើយនឹងតម្លៃដឹកនៅក្នុងស្រុកចិនថាតើតម្លៃដឹកនៅក្នុងស្រុកចិនពីទីតាំងរបស់ខាងអ្នកលក់ហ្នឹងមកទីតាំងឃ្លាំងយើងនៅចិនគេគិតតម្លៃម៉ា app Alibaba មាន trading company trading company ហ្នឹងគឺជាអីគេ trading company ហ្នឹងគឺជាឈ្មួញកណ្ដាលដែលគាត់ឧទាហរណ៍ថាខ្ញុំចង់លក់អីវ៉ាន់នៅលើ app Alibaba ខ្ញុំស្គាល់រោងចក្រ1 2 3 4អញ្ចឹងទៅខ្ញុំចង់លក់ product 1 2 3 4អញ្ចឹងអញ្ចឹងខ្ញុំទៅ register ឬក៏ខ្ញុំទៅចុះ license នៅក្នុង app Alibaba បន្ទាប់មកខ្ញុំដាក់មាន platform នៅលើ app Alibaba ហើយនៅពេលដែលខ្ញុំលក់ product មួយហ្នឹងអញ្ចឹងណានៅពេលដែលមានអ្នក order អញ្ចឹងគឺខ្ញុំបោះ order ហ្នឹងទៅឲ្យខាងរោងចក្រដើម្បីឲ្យគាត់ផលិតអញ្ចឹងនៅពេលដែលគាត់ផលិតរួចគាត់នឹងដឹកអីវ៉ាន់ហ្នឹងឲ្យទៅ customer របស់ខ្ញុំតែអ្នកទាំងអស់គ្នាត្រូវប្រយ័ត្ននៅពេលដែលយើងទិញប៉ះចំ trading company គឺធ្វើឲ្យការរយៈពេលនៃការសន្យានៃការផលិតអីផ្សេងៗហ្នឹងគឺវាមានការយឺតយ៉ាវដោយសារអីគាត់ជា trading company អញ្ចឹងគាត់មិនមែនជាអ្នកផលិតខ្លួនឯងទេអញ្ចឹងគាត់ផាកតែទិន្នន័យពីខាងរោងចក្រមកឲ្យយើងទេអញ្ចឹងពេលខ្លះទិន្នន័យគឺវាអត់ដូចគ្នាទេទី2គឺ app 1688សម្រាប់ app 1688ពាក់ព័ន្ធជាមួយនឹងចំណុចទី1គឺភាសាភាសាសឹងតែ90%ដែលអ្នកលក់គាត់ប្រើប្រាស់ភាសាចិនដើម្បីសន្ទនាមួយយើងអញ្ចឹងនៅពេលដែលយើងជជែកជាភាសាអង់គ្លេស okay គាត់នឹងប្រើ Google Translate ដើម្បីជជែកមួយយើងក៏ប៉ុន្តែការយកគ្នាគឺនៅមានកម្រិតដោយសារតែពួកគាត់គឺប្រើ Google Translate ទេភាគច្រើនអ្នកលក់គឺជនជាតិចិនឬក៏ប្រើប្រាស់ភាសាចិនចំណុចទី2គឺការទូទាត់នៅក្នុង app 1688ការទូទាត់គឺទូទាត់តាមរយៈជាមួយនឹង Visa ហើយនិង Alipay ឥឡូវហ្នឹងគឺគេ upgrade payment តាម Visa ហើយប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំទូទាត់តែតាម Alipay ខ្ញុំអត់សូវដែរទូទាត់តាមរយៈ Visa ការទេនៅលើ app 1688ទី3 app 1688ភាគច្រើនគឺគេ focus ទៅលើអតិថិជននៅក្នុងស្រុកមានន័យថា local customer អញ្ចឹងអីវ៉ាន់មួយចំនួនគឺគេផ្ដោតទៅលើជនជាតិចិនហ្មងអ្នកទាំងអស់គ្នាអញ្ចឹងពាក់ព័ន្ធជាមួយនឹងអីវ៉ាន់មួយចំនួនដែលយើងអត់ត្រូវទិញហ្នឹងគឺប្រភេទម៉ាស៊ីនគ្រឿងអេឡិចត្រូនិកគ្រឿងអីផ្សេងៗហ្នឹងខ្ញុំអត់ recommend ឲ្យទិញពីក្នុង1688ទេដោយសារអីភាគច្រើនគឺគេ focus ទៅលើក្នុងប្រទេសចិនណាអញ្ចឹងបើនិយាយពីប្រភេទម៉ាស៊ីនធំធំវិញគឺខុសគ្នាហ្មងឧទាហរណ៍ថានៅក្នុងស្រុកចិនគឺប្រើភ្លើង110ប៉ុន្តែនៅក្នុងស្រុកខ្មែរយើងគឺប្រើភ្លើងអញ្ចឹងពេលយើងទិញប្រភេទម៉ាស៊ីនណាយើងត្រូវប្រុងប្រយ័ត្នឲ្យបានខ្ពស់សួរគេឲ្យបានច្បាស់ទៅលើកម្លាំងភ្លើងវ៉ាត់វ៉លនិងចំណុចបច្ចេកទេសផ្សេងៗនៅក្នុង app 1688គឺ focus ទៅលើប្រភេទអីវ៉ាន់រាយច្រើនដូចជាកាបូបកៅអៅស្បែកជើងបោះដុំអីហ្នឹងយើងទិញគឺបានតម្លៃល្អហ្មងអញ្ចឹងសម្រាប់អ្នកដែលគាត់ជាម្ចាស់អាជីវកម្មហើយលក់ដូរប្រភេទសម្ភារៈប្រើប្រាស់ខ្ញុំ recommend ឲ្យទៅទិញនៅក្នុង app 1688ទី3គឺ app Taobao សម្រាប់ app Taobao អ្នកនរគ្នាបានដឹងពីមុនមកច្រើនហើយប៉ុន្តែខ្ញុំសូមនិយាយពីភាពខុសគ្នារវាង app ទាំង3ហ្នឹងអញ្ចឹងសម្រាប់ app Taobao សម្រាប់ភាសាគឺ50 50ដែលគាត់អាចប្រើប្រាស់ភាសាអង់គ្លេសបានអញ្ចឹងដល់ពេលដែលយើង chat ជាមួយនឹងអ្នកលក់គឺយើងអាចប្រើប្រាស់ភាសាអង់គ្លេសបានគឺពួកគាត់អាចប្រើប្រាស់ភាសាអង់គ្លេសមួយយើងបានទី2ពាក់ព័ន្ធជាមួយនឹងប្រភេទអីវ៉ាន់ជាមួយនឹង Taobao គឺជាប្រភេទអីវ៉ាន់រាយអញ្ចឹងយើងទិញ1 2អីហ្នឹងគឺយើងទិញបានក៏ប៉ុន្តែបើសិនយើងទិញច្រើនគឺអ្នកលក់ខ្លះគេអត់លក់ទេអ្នកទាំងអស់គ្នាអ្នកលក់ខ្លះទៀតគេលក់ប៉ុន្តែគេមាន add shipping នៅក្នុងប្រទេសចិនឲ្យយើងអញ្ចឹងណាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាទិញចំនួនច្រើនអ្នកអ្នកលក់ខ្លះគឺគេ recommend ទៅទិញពីក្នុង app Alibaba ឬក៏ក្នុង app 1688ហ្មងទី3ពាក់ព័ន្ធជាមួយនឹង app Taobao គឺយើង link ជាមួយនឹង app 1688 direct ដូច Messenger ហើយនិង Facebook អញ្ចឹងអញ្ចឹងពេលដែលយើងបង្កើត account យើងបង្កើត account តែ Taobao គឺយើងអាច link ជាមួយនឹង app 1688បានសម្រាប់ app Taobao គឺយើងអាចទូទាត់តាមរយៈ Visa card ហើយនិង Alipay បានអញ្ចឹងវាងាយស្រួលមែនទែនសម្រាប់អ្នកនៅក្នុងប្រទេសកម្ពុជាយើងគឺអាចទិញពីក្នុង Taobao បានទី4 Taobao ឥឡូវគឺមានការដឹកជញ្ជូន direct ពីស្រុកចិនមកដល់ខ្មែរអញ្ចឹងសម្រាប់ការដឹកជញ្ជូនពីចិនមកខ្មែរនេះខ្ញុំអត់អាចនិយាយថាវាល្អឬក៏អត់ល្អទេគឺខ្ញុំអត់អាចនិយាយបានទេព្រោះអីខ្ញុំអត់ដែលបានសាកល្បងថាដឹក direct ពីចិនមកទេគឺខ្ញុំមាន supplier ក្រុមហ៊ុនដឹកជញ្ជូនរបស់ខ្ញុំជាប្រចាំអញ្ចឹងណាដោយសារតែអញ្ចឹងសម្រាប់ app Taobao គឺពេញនិយមមែនតើនៅក្នុងស្រុកខ្មែរយើងឥឡូវហ្នឹងគឺល្បីសុសសាយហ្មងហើយខ្ញុំមានប៉ុណ្ណឹងទៅលើ app 3ហ្នឹងបើសិនអ្នកនរគ្នាមានចម្ងល់ទៅលើ app នីមួយៗចង់យល់លម្អិតទៅលើបញ្ហាទៅលើចំណុចអីផ្សេងៗថែមទៀតអាច comment នៅក្នុង comment បានខ្ញុំនឹងធ្វើការ reply comment ហើយនឹងចេញវីដេអូជូន bye bye.